ងការពេញស្រុកកើតទុកអាណិតខ្លួនណាស់ឮសំលេងការពេញស្រុកកើតទុកណែអាណិតខ្លួនណាស់តាំងពីមុខក្មេងរហូតមុខឡើងកញ្ចាំងរកតែសងសាធ្វើឆ្នាំគ្មានមួយនឹងគេលួចជ្រុកលោកគោក្របីចងដៃគេមិនដែលទំនេរលួចជ្រុកលោកគោក្របីចងដៃគេមិនដែលទំនេរគេផ្សំដំណេកខ្ញុំដេកអោបជើងក្រែអាភ័ព្វម្លេះទេរកប្រពន្ធមិនបានអូយអាភ័ព្វណាស់ខ្ញុំអូយយកប្រពន្ធមកធ្វើស្អីចង់បានយកមកធ្វើអីអីនឹងឯងបងណាគ្រូកថាបងអាវ៉ាអើយគ្រូបងនេះហេមិនថាជួតតែបងជួ24ម៉ោងលើស24ម៉ោងណាបងចឹងលោកបងទាំងពីរជួយរៀបរាប់ឲ្យខ្ញុំស្ដាប់ផងបានអត់អល់មកជួចជួចកំកាប់ប្រពន្ធកាចបាំងស្បាតផ្ដាំកូនផ្ដាំចៅកំកាប់ប្រពន្ធកាចបាំងស្បាតផ្ដាំកូនផ្ដាំចៅខាងប្ដីលើកណាចលកម្មបាត់ពូថៅបើកិច្ចមិនទាន់ទៅច្បាស់ជាដាច់ពូចម្រងដៃខ្លួនផឹកស៊ីតិចទូតមកវិញពូចក៏ដាំដងដៃខ្លួនផឹកស៊ីតិចទូតមកវិញពូចក៏ដាំដងនាងឡើងជុំគង់ដូចជាអេពូថងប៉ុន្តែចេះរងកុំអីទេពេលស្អាតសំណាងដែរតែខ្ញុំចេះក្បាច់ឡើងធ្នោតពីអោកុំអីវប់នេះប៉ណ្ណឹងគ្រាន់នេះថ្ងៃមុនគាត់ណាឯងញាក់ភ្នែកដាក់អ្នកលុយជួយខ្វាច់ងាកមកខ្វាប់ម៉ែកូនឲ្យតាំងសោដេញពេញបាអើយគិតគិតទៅមានប្រពន្ធបបាដល់ម្លឹងណោះលបងនេះមកពីប្អូនខុសបច្ចេកទេសរ៉េខុសពីប្រពន្ធខ្ញុំដាច់ខ្លាចខ្ញុំរៀបដោយកាទេខុសពីប្រពន្ធខ្ញុំដាច់ខ្លាចខ្ញុំឯរៀបដោយកាទេលប្រស្ដាំទៅស្ដាំប្រើឆ្វេងនេះទៅឆ្វេងពេលភៀវមកលេងទិញស្រអោយផឹកទៀតពេលខ្ញុំផឹកស៊ីស្រអោយនាងប្រាំងធ្វើសរសៃអោពេលខ្ញុំផឹកស៊ីអស្រអោយនាងប្រាំងធ្វើសរសៃអោយទូហត់យ៉ាងណាស្រីងាមិនអូនឡើយធ្វើសរសៃអោមកយុអត់ទៅព្រលឹងបើចឹងមែននោះបើចឹងមែននោះខ្ញុំត្រូវជឿលោកបងក្រូចឬត្រូវជឿលោកបងចើបើជឿលោកបងក្រូចប្រកាសជាអត់លឹកហើយខ្ញុំប៉ុន្តែបើជឿលោក